បីយ៉ាងក្នុងជីវិតត្រូវចេះត្បិតត្បៀតបើទូលាយពេកច្បាស់ជាគ្មានសល់អ្វីទេ ការរស់នៅសព្វថ្ងៃនេះការប្រស្រ័យតាក់ទងគ្នា គឺជារឿងដែលគ្រប់គ្នាត្រូវតែមាន អ្វីដែលកាន់តែសំខាន់ទៀតនោះ គឺសេចក្តីល្អចិត្តល្អចែករំលែកចិត្តទូលាយចំពោះគ្នាទៅវិញទៅមក តែយ៉ាងណាមិញ នៅក្នុងជីវិតយើងនេះគួរតែចេះត្បិតត្បៀតខ្លះជាពិសេសចំពោះរឿងបីយ៉ាងនេះកុំទូលាយខ្លាំងពេកបើទូលាយពេកខ្លួនឯងច្បាស់ជាគ្មានសល់អ្វីនោះឡើយ1ចាយទូលាយខ្លាំងពេកលុយពិតជាសំខាន់ខ្លាំងណាស់ដូច្នេះគួរតែចាយនៅកន្លែងដែលត្រឹមត្រូវនិងជាមួយមនុស្សត្រឹមត្រូវក្នុងជីវិតនេះមានពេលទៅជួបមិត្តភ័ក្តិហូបចុកជួបជុំគ្នាជារឿងធម្មតាហើយការប៉ាវមិត្តហូបអីវាក៏ជារឿងធម្មតាដែរតែយ៉ាងណាកុំចេះតែទូលាយប៉ាវគេគ្រប់ពេលគ្រប់គ្នាវាមិនល្អនោះឡើយលុយកាន់តែច្រើនអ្នកកាន់តែមានអារម្មណ៍ថាអ្នកមានដូច្នេះពួកគេទាញយកផលប្រយោជន៍ពីវាកាន់តែច្រើនដល់ពេលអ្នកអស់លុយប្រកាសជាមានគេបន្ទោសថាមកពីអ្នកចាយវាយផឹកស៊ីប៉ាវគេប៉ាវឯងសំញែងខ្លាំងពេកគេមិនមែនគិតថាយើងនេះឲ្យតម្លៃមិត្តភាពនិងទំនាក់ទំនងនោះឡើយគ្រប់គ្នាដឹងថាការចំណាយលុយគឺល្អប៉ុន្តែត្រូវចំណាយនៅកន្លែងត្រឹមត្រូវនិងជាមួយមនុស្សត្រឹមត្រូវប្រសិនបើអ្នកមានចិត្តទូលាយខ្លាំងពេកនឹងមានមនុស្សចាត់ទុកអ្នកថាជាមនុស្សល្ងង់នៅថ្ងៃណាមួយមិនខាន2ទូលាយមិនចេះនិយាយពាក្យថាទេជីវិតនេះកាន់តែពិបាកក្នុងការបដិសេធពេលខ្លះយើងមិនដឹងថាគួរឆ្លើយថាទេចំពោះសំណើឬសំណូមពរពីមនុស្សក្បែរខ្លួនវាពិតជាពិបាកនឹងហាមាត់ខ្លាំងណាស់ប៉ុន្តែនៅពេលដែលអ្នកចិត្តទូលាយមិនចេះនិយាយថាទេច្បាស់ជាមានគេយកឱកាសនេះបំពាននិងកេងចំណេញលើអ្នកលែងក្រែងចិត្តអ្នកមិនខានវាជាការពិបាកក្នុងការឆ្លោះប្រកែកគ្នារវាងមនុស្សដែលរស់នៅជាមួយគ្នានោះគឺជារឿងធម្មតាប៉ុន្តែប្រសិនបើមានអ្វីដែលអ្នកមិនអាចធ្វើបានចូលនិយាយថាទេមិនបាច់ខ្លាចក្រែងអ្វីទេព្រោះយើងមិនអាចជួយគេបានគ្រប់រឿងគ្រប់ពេលនោះឡើយកុំបង្ខំខ្លួនឯងឲ្យធ្វើអ្វីដែលអ្នកមិនអាចធ្វើបានឬធ្វើអ្វីដែលខ្លួនអ្នកមិនចង់ធ្វើការជួយអ្នកដទៃគឺជារឿងល្អដែលត្រូវធ្វើប៉ុន្តែពេលខ្លះបើយើងជួយគេច្រើនពេកគឺប្រៀបបាននឹងធ្វើបាបខ្លួនឯងទៅវិញ3ងាយនិយាយងាយសន្យាមនុស្សជាច្រើនគិតថាការនិយាយគឺជាសិទ្ធិរបស់ពួកគេដូច្នេះពួកគេនិយាយអ្វីក៏ដោយដែលពួកគេចង់និយាយដូចនេះគេតែងនិយាយដោយងាយគ្មានខ្វល់ខ្វាយអ្វីឡើយមនុស្សប្រភេទនេះអាចទទួលបានការសាទរពីដំបូងប៉ុន្តែក្រោយមកនឹងធ្វើឲ្យមានការមិនទុកចិត្តដែលគេហៅថាមនុស្សបាតដៃខ្នងដៃសន្យានិយាយហើយត្រូវតែធ្វើតែបើមិនអាចធ្វើបានកុំសន្យាទោះយ៉ាងណាក៏ដោយមនុស្សគ្រប់រូបគួរតែដឹងពីរបៀបរក្សាជំនឿរបស់ពួកគេបើមិនដូច្នោះទេអ្នកដទៃនឹងកាន់តែឃ្លាតឆ្ងាយទៅឃ្លាតឆ្ងាយទៅ